ពេលព្រោះស្រូវរឿងខ្លះវាកប៉ិចកប៉ុកតែយើងអត់ចាប់អារម្មណ៍វាវាអាចធ្វើឲ្យស្រូវយើងដុះអត់ស្អាតដែរអញ្ចឹងវាមានរឿងតិចតួចតិចតួចហ្នឹងយើងត្រូវតែគិតគូរវាដើម្បីឲ្យស្រូវយើងដុះល្អហើយសព្វដីហើយដុះមករៀងមានកម្លាំងណារៀងមានធម៌ពលណាកូនស្រូវព្រោះដូចគ្នាជួនកាលទៅស្រូវយើងដុះមកដូចរៀងមានដំណុះគ្រាប់រៀងខ្សោយជាងគេដីនៅជាប់គេដែរមានដំណុះគ្រាប់ខ្សោយជាងគេក៏អាចមានដែរអញ្ចឹងដើម្បីឲ្យស្រូវយើងនឹងល្អដុះសពល្អយើងត្រូវមានផែនការរបស់យើងឧទាហរណ៍ដូចជាគ្រាប់ពូជអញ្ចឹងពូជយើងសម្រាំងវាឲ្យស្អាតបើមិនបានថាត្រាំបដែតយកអាគ្រាប់ស្ពាតចេញយើងក៏បានរោយដែររោយវាទៅរោយឲ្យស្អាតយកតែគ្រាប់ពេញមកដុះមកវាស្មើគ្នាគ្រាប់យើងធ្លាក់មួយណាដុះមួយហ្នឹងហើយបើសិនយើងអត់រោយទេវាមានអាស្ពាតមានអាកាមដុះមកអាខ្លះចេះដុះដុះទៅមិនដើមតូចតូចហើយបាក់ក្រាស់អាខ្លះងាប់ទៅវិញអត់បានចេញគេពេលអាយុបានមួយខែអីទៅងាប់អាខ្លះបានចេញมันគ្រាប់ពី3វិញយកទៅអីអញ្ចឹងយើងត្រូវថាសម្អាតវាគ្រាប់ពូជហ្នឹងហើយដំណេកគ្រាប់នោះឲ្យបានកន្លះខែឡើងដែរកុំធ្វើស្រូវថ្មីពេកអានេះយើងករណីចាំបាច់បើអត់ត្រូវចាស់យើងធ្វើស្រូវថ្មីក៏វាអីដែរបានគ្រាន់ថាស្រូវចាស់ហើយស្រូវថ្មីពីធម្មតាស្រូវចាស់វាតែងតែផ្ដល់ទិន្នផលប្រសើរជាងស្រូវថ្មីព្រោះវាមានដំណេកគ្រាប់ដើម្បីត្រាំពូជដុះល្អយើងត្រូវត្រាំមួយទឹកថ្លាកុំត្រាំមួយទឹកល្អក់ទឹកបាតព្រែកល្អក់ល្អក់ហ្នឹងគ្រាប់ស្រូវខ្មៅខ្មៅពេលបាចទៅត្រាំទឹកប៉ះទឹកប៉ះអីរូភ្លៀងទីទួចអីហ្នឹងដុះអត់រួចទេឆាប់អាលួយឆាប់ខូចតែបើយើងត្រាំទឹកថ្លាគ្រាប់ស្រូវយើងពណ៌ស្អាតហើយធន់អត់ងាយខូចទេប៉ះទឹកត្រាំទឹកអីទីទួចនៅក្រហមហ្នឹងហើយវានៅដុះអាហ្នឹងវាសរឿងកពិចកប៉ុកដែរហើយការត្រាំហ្នឹងយកខ្ញុំវិញចង់ឲ្យទិញតង់តង់គេមួយត្រាំដាក់ទឹកម្ដងថ្លាយងហើយអត់ពិបាកទៀតបើសិនយើងទៅត្រាំក្នុងព្រែកក្នុងត្រពាំងអីពិបាកអាលើកមកវិញអាទម្លាក់មានអីស្រួលអាលើកមកវិញបំហើយហ្នឹងជិលទៀតធុញមួយធ្វើស្រែទៀតអាហ្នឹងចាហើយត្រាំយើងត្រាំ24ម៉ោងផ្អាប់24ម៉ោងទៅរឿងស្រូវដុះមកស្អាតបាច់ដៃក៏បានម៉ាស៊ីនក៏បានបាច់ផ្អាប់ពីយប់អីទេពីយប់ដុះចូលពេកហើយត្រាំតាមួយយប់មួយយប់ហ្នឹង24ម៉ោងត្រាំពីព្រឹកទុកវាមួយយប់ព្រឹកឡើងវាព្រឹកស្រង់វិញទៅហើយទុកវាមួយយប់ទៀតព្រឹកឡើងដឹកយកមកបាចទៅដុះស្អាតការផ្អាប់ស្រូវវាមើលតាមអាកាសធាតុដែរបើនៅនៅត្រជាក់ខែ11ខែកដឹកអាហ្នឹងយើងគ្របវាឲ្យក្តៅធ្វើម៉េចស្រូវមានកម្ដៅដុះល្អហ៊ានតាត្រជាក់ត្រជាក់អត់ដុះទេក្រៀមខូចអស់ហ្នឹងខែត្រជាក់ហើយបើខែក្តៅយើងធ្វើនៅក្រោយចូលឆ្នាំនេះចុងខែ4ដើមខែ5នេះខែក្តៅបាច់ផ្អាប់បាច់គ្របអីទេទុកចោលក៏ដុះដែរស្រូវក្តៅខ្លះក្តៅពេកផងអីបើសិនជាយើងត្រាំទៅករណីមួយករណីខ្លះវាអាចមានបញ្ហាណាមួយយ៉ាងផ្ទះការងារយើងវាថាយើងត្រូវព្រោះហើយស្រាប់តែទឹកលិចដីអន្សាភ្លៀងឬថាព្យុះឬមួយក៏ទឹកជោអីចឹងលិចដីយើងបាច់អត់កើតយើងកុំអាស្រង់ស្រូវពូជហ្នឹងអាចត្រាំបាន2 3យប់ទៀតអត់បញ្ហាទេអត់ខូចទេវាធំក្លិនតែអត់ខូចទេទុក3យប់ក៏បានដែរហើយចាំស្រង់មកផ្អាប់បាច់បានដែរហ្នឹងហើយបើសិនយើងស្រង់ហើយហ្នឹងដោះហើយដល់ដោះហើយបើយើងត្រាំទុកនៅហ្នឹងអត់ដោះទេដល់ពេលយើងលើកចេញពីទឹកបានវាដោះស្រូវហ្នឹង3យប់4យប់ប្រហែលអត់អត់ខូចបាទប៉ុន្តែបើយើងស្រង់ហើយវាដោះហើយដោះតើយើងឲ្យសម្ដិលវាវិញបាទសម្ដិលវាវិញក៏បានដែរប៉ុន្តែជាការល្អមិនបាច់ដិលទេត្រាំបើជាប់ត្រាំទុកវានៅក្នុងទឹកហ្នឹងទៅនិយាយពីការរស់ដីដើម្បីរស់ដីឲ្យបានស្អាតគួរតើប្រហូរទឹកចេញឲ្យនៅសល់តែបន្តិចតិចបានណាកាលណាទុកទឹកច្រើនពេករស់ទៅដីអូកតិចកទីអីកប់អត់អស់វាជន់ទៅដែតវិញជន់ទៅដែតវិញគល់កច្រាំងចំអើងអីហ្នឹងអីក៏ស្មៅអីគល់ស្មៅហ្នឹងអត់លិចទេអញ្ចឹងយើងទុកទឹកតិចតិចល្មមមកកង់រយន្តរត់កុំឲ្យវាស្អិតល្មមបានហើយគៀនុកគៀនុកអីនុកមើហើយបើទឹកជ្រៅពេកអត់កើតទេ រាស់ទៅបើសិនជាមានចំបើងមានគល់ស្មៅអីមិនដែលទៅមកទៅមកអត់ស្អាតទេការរាស់ដីព្រោះស្រូវដុះស្អាតតដីហ្នឹងគៀវាអីចឹងឲ្យស្មើកុំឲ្យមានថ្លុកណាតាមមានថ្លុកមានដក់តនៀបច្រើនអត់ដុះទេអាឡៃអាតនៀបតនៀបចឹងចឹងរាស់រាស់ហ្នឹងគេជាការល្អរាស់ដីម៉ត់ល្អជាពិសេសដីព្យួរគឺរាស់ទៅតឹងរាស់បដោយបដោយហើយទៅតឹងហ្នឹងរាស់ឲ្យចាំគៀទៅមកទៅមកទៅឲ្យវាម៉ត់តិចចាំគៀទៅហើយយើងត្រូវធ្វើផ្លូវទឹកគឺឆូតឆូតឆូតជាងអួរវាឆូតជាងអួរហ្នឹងមើលឧបករណ៍ឆូតហ្នឹងអាណាឲ្យមុតជ្រៅបន្តិចអាណាជ្រៅកាន់ជ្រៅកាន់តែល្អបាទធ្វើម៉េចឲ្យតែហូរទឹកដាច់ហើយយើងឆូតហ្នឹងយើងប៉ាន់ស្មានថាកម្លាំងបាចពូជហ្នឹងតើគេបាចទំហំប៉ុន្មានបើបាចដោយដៃគួរតែមួយចង្អួរហ្នឹង5 6ម៉ែត្រអីទៅបានហើយ6 7ម៉ែត្រអីហ្នឹងហើយបើម៉ាស៊ីនវាអាចធំតិច8ម៉ែត្រក៏បានដែរហ្នឹងគេប៉ាន់តាមហ្នឹងណាហើយឲ្យញឹកទៅបាចពូជបាញ់ជីឲ្យយើងណុកចំណាំផងហើយវាសំណុករហូតទឹកហើយការឆូតហ្នឹងមិនមែនរស់ភ្លាមទៅឆូតភ្លាមទេអត់ស្អាតទេដីពងវល់គូយន្តរស់ហើយហ្នឹងវល់ហើយទៅឆូតភ្លាមលុបអាកន្លងហ្នឹងវិញអស់លីកគឺស្នាមស្នាមដែលទឹកអត់ហូរអានៅពនាបថ្លុកណាដែរអញ្ចឹងយកល្អទុកវាឲ្យនូបដីសិនយ៉ាងហោចក៏2 3ម៉ោងអីបើមិនចឹងទេទុករស់ទុកទៅព្រឹកចាំមកឆូតក៏បានដែរហ្នឹងអត់ស្អាតទៀតកុំឆូតរស់ហើយភ្លាមឆូតភ្លាមអត់ស្អាតទេអាដីនឹងហូរមកវិញក្របអាកន្លងយើងឆូតនឹងអត់ដែលបើសិនជាដីយើងធំណាពកធំណាមួយពកមួយហាត់ឬក៏មួយពកពីរហាត់អាហ្នឹងកន្លងអានាស់គូយន្តយើងហ្នឹងអត់ទឹកអត់អស់ទេអញ្ចឹងយកល្អបើអាចគឺយកផាលព្យួរកាត់ផាលគូយន្តណាផាលមួយអាផ្លែមួយកាត់វាទៅប្រឆិតឬមួយកាត់តឹងអីចឹងទៅយើងសិនរហូតទឹកវាអត់ទៅពិបាកអាហ្នឹងបើអាចហើយបើអត់ទេអាហ្នឹងលេងតាមហ្នឹងចឹងទៅពេលដែលយើងឆូតកន្លងហើយឆូតគួរហើយកុំអាលរហូតទឹកបងប្អូនកុំរហូតទុកវាឲ្យរងសិនពីព្រោះពេលរស់ទៅអាកតិចដីអាប្រមោកអាមមោកហ្នឹងវាវល់គ្នាមួយទឹកហ្នឹងអញ្ចឹងអាហ្នឹងបើយើងហូបភ្លាមភ្លាមដោយទៅឲ្យខាតអាហ្នឹងសុជីជាតិមមោកសារធាតុច្រើនយ៉ាងហ្នឹងណាបាទមានទាំងរ៉ែមានទាំងសារធាតុចាំមានអីច្រើនយ៉ាងអញ្ចឹងបើបហូរទៅគឺខាតហ្មងអីដាច់ខាតហ្មងណាកុំរស់បដើបហូរទឹកបដើឲ្យឃើញហូរទៅឲ្យដោយសតាកតិចមមោកហ្នឹងអាហ្នឹងរឿងមួយឲ្យយើងបាច់គ្រាប់ឲ្យដុះមកស្រាប់ត្រូវវាដុះមកកូនស្រូវវាដុះមានកម្លាំងស្រូវយើងដុះមកដូចរឿងហេវអាហ្នឹងរឿងចឹងយើងត្រូវត្រូវសិក្សាវិវាចឹងអាក្បិកប៉ុកហ្នឹងកុំអញ្ចឹងជាការល្អកុំអាលរហូតគួរទុកវាចាំ4 5ម៉ោងអីចឹងចាំហូរឬមួយក៏ទុកមួយយប់ល្អមកអូទុកបានមួយយប់ដល់យើងរស់ថ្ងៃហ្នឹងអញ្ចឹងកុំអាលបាចគ្រាប់ថ្ងៃហ្នឹងចាំស្អែកចាំបាចអញ្ចឹងយើងទុកវាមួយយប់ទៅព្រឹកឡើងយើងប្រហូរទៅហើយបាចទៅអាហ្នឹងបានហើយមមុខគឺនៅដីយើងគឺល្អបងប្អូនមិនគួរព្រោះក្នុងទឹកទេតាមបទពិសោធន៍ខ្ញុំមួយរយៈនេះស្រូវដែលបាចនៅក្នុងទឹកដុះអត់ល្អចាញ់ប្រហូរទឹកពេលដែលយើងទុកវាមួយយប់ឬក៏ទុកវាមួយរងណាហើយយើងប្រហូរវាចោលឲ្យស្អាតអានេះវាមានលក្ខខណ្ឌទៀតបើសិនជាដីយើងតូចតូចពកតូចតូចព្រឹកព្រលឹមឡើងចាំហូរក៏បានដែរព្រោះអាហ្នឹងប្រហូរតាមមួយផ្លែតអស់ហើយទឹកតែបើដីធំដូចពកដីខ្ញុំអីមួយពកហ្នឹងជិត3ហាត់ហើយ2ហាត់60អាឆឹងវាបហូរមកព្រឹកអត់អស់អញ្ចឹងខ្ញុំអត់អាចទុកដល់យូរណាគឺថារស់ហើយពីព្រឹកអញ្ចឹងខ្ញុំយប់យប់ខ្ញុំបហូរឲ្យហូរក្បាលល្ងាចយប់ហ្នឹងព្រឹកឡើងស្រត់អស់យើងអាចបាចកើតដែរអាហ្នឹងលក្ខខណ្ឌអញ្ចឹងណាតែបើសិនជាដីពកតូចតូចព្រឹកឡើងចាំបហូរទៅហើយបាចទៅអើយបាចក្នុងទឹកយើងអត់ទៅទុកចិត្តការដុះរបស់គ្រាប់ឯងព្រោះស្រូវ OM អត់ដូចស្រូវជំនាន់មុនទេស្រូវនេះស្រូវពូជថ្មីពួកអានេះអត់ធន់មួយទឹកនេះឆាប់ខូចអញ្ចឹងបើហ៊ានត្រាំទឹកយប់យប់អីខូចអញ្ចឹងយកល្អគឺបហូរទឹកឲ្យអស់សិនចាំវាបាន រួលរស់ការបាចពូជអញ្ចឹងដែររស់ហើយភ្លាមបាចភ្លាមអត់កើតគ្រាប់ទៅនឹងកប់ជាពិសេសនៅក្បាលងាគូយន្តបត់ចូលបត់ឡើងដីនៅក្បាលក្បាលងាហ្នឹងគឺវល់ជាងគេអញ្ចឹងគ្រាប់ទៅធ្លាក់ទៅគឺកប់អត់ អាហ្នឹង ដុះទេ 5 ដុះ មើល អត់សពទេដុះដុះអត់ដល់ពាក់កណ្ដាលបងអញ្ចឹងវាជាការខាតបង់មួយដែរអញ្ចឹងយើងអាចលៃពេលវេលាទៅកុំបខំធ្វើតាមដំណើរតាមពេលវេលាបាទបើខ្ញុំវិញខ្ញុំរស់ដោយឡែកបាចគ្រាប់ដោយឡែករស់ហើយខ្ញុំមកយប់បានទុកមកយប់ផ្អែកឡើងដឹងបាចយកមកផឹកឡើងមកបាចលៃពេល អាហ្នឹង ចឹងមក 10 ត្រាំពូជលៃតាមហ្នឹងអត់ធ្វើដោយបង្ខំទេអាហ្នឹងវាជួយចំណេញយើងខ្លះដែរយើងលៃពេលណាកុំធ្វើតាមតក់ក្រហល់គឺអត់ទៅល្អទេហ្នឹងហើយហើយពេលយើងបាចពូជគួរតែលៃលកទុកខ្លះពូជហ្នឹងកុំឲ្យបាចដាច់អស់ពេកទុកវាមកកជើពីរកជើអីចឹងទៅទុកថែមពីព្រោះថាស្រូវដីរបស់យើងហ្នឹងវាអត់អាចដុកសតទាំងអស់វាអាចមានឡៃខ្លះថ្លុកឡៃខ្លះធនៀបឡៃខ្លះក្បាលងាអីចឹងទៅកន្លែងវាកប់មានកប់ជួនកាលទៅថ្លុកដក់ទឹកអីចឹងទៅយើងត្រូវកាយនៅថ្ងៃបន្ទាប់ទៀតកាយប្រហូរបន្ថែមផ្ដាច់ឲ្យស្អាតទៅហើយយើងថែមអាហ្នឹងទៅអាពូជហ្នឹងថែមបានថែមវាក្រោយយើងព្រោះឲ្យមួយថ្ងៃឬពីរថ្ងៃហ្នឹងហើយបើសិនជាបាចអស់អាហ្នឹងយើងត្រាំថែមត្រាំត្រាំសកួរទុកទុកថែមហើយតែអត់ថែមពពាលហើយដីទៅដុះស្អាតតមានពូជសម្រាប់ថែមបាទអានេះសុទ្ធតារឿងបន្តិចតួចណាតែវាជួយឲ្យការងារយើងមានដំណើរការរលូនល្អបាទហើយបើសិនជាធ្វើយ៉ាងជះជ័យលទ្ធផលរបស់យើងចេញមកក៏អត់ល្អដែរបាទអរគុណបងប្អូនមានតែប៉ុណ្្នឹងឯងចង់ចែករំលែក។